មានសិទ្ធិដំបូងថ្ងៃនេះតកតងទៅនឹងខេត្តស្ទឹងត្រែងជាប្រវត្តិមានការសប្បាយចិត្តជាខ្លាំងនៅពេលដែលអាជ្ញាធរសហការជាមួយនឹងឆ្មាំទន្លេចាឆ្មាំទន្លេសហគមន៍នេសាទចូលបង្ក្រាបបទល្មើសនេសាទខុសច្បាប់ចាប្រជាពលរដ្ឋក្នុងខេត្តស្ទឹងត្រែងបានសម្ដែងការរីករាយខណៈដែលឃើញកម្លាំងរដ្ឋបាលជលផលខេត្តស្ទឹងត្រែងសហការជាមួយនឹងឆ្មាំទន្លេព្រមទាំងកម្លាំងរបស់សហគមន៍នេសាទចូលទប់ស្កាត់និងបង្ក្រាបចាប់បទល្មើសនេសាទខុសច្បាប់ជាច្រើនបានជាបន្តបន្ទាប់ទោះបីជាការខិតខំចុះធ្វើការទប់ស្កាត់និងបង្ក្រាបចាប់ទៅលើជនល្មើសដែលលួចដាក់ប្រព្រឹត្តបទល្មើសនេសាទខុសច្បាប់យ៉ាងណាក្តីក៏នៅតែមានការលបលួចដាក់ដាយអួនស្បៃមុងកាត់ទន្លេមុងក្រឡាធំធំរួមនឹងឧបករណ៍ផ្សេងៗជាដើមដែលខុសទៅនឹងច្បាប់ហាមឃាត់របស់រដ្ឋបាលជលផលនៅក្នុងរយៈចានៅក្នុងមួយរយៈកាលនេះពលរដ្ឋដែលរស់នៅតាមដងទន្លេក្នុងខេត្តស្ទឹងត្រែងពួកគាត់បាននិយាយថារដូវនេះជារដូវបើកការនេសាទហើយបានធ្វើឲ្យជនល្មើសមួយចំនួនឆ្លៀតឱកាសលួចនេសាទដោយពួកគេបានប្រើប្រាស់នៅឧបករណ៍ខុសច្បាប់ដូចជាបណ្ដែតមងក្រឡាធំៗដាក់យកត្រីមេពូជលួចដាក់អួនស្បៃតាមអូដាក់ដាយកាត់ទន្លេនិងគប់គ្រាប់បែកបំពល់ត្រីឆក់ត្រីនៅពេលយប់ធ្វើឲ្យបាត់បង់នៅពូជត្រីទាំងតូចទាំងធំសូម្បីតែប្រភេទត្រីប៉ាស៊ីអ៊ីក៏មានការថយចុះដែរដែលគេទិញយកទៅលក់នៅលើទីផ្សារចាប់ពី1គីឡូក្រាមឡើងទៅក្នុងតម្លៃ50ទៅ60ដុល្លារបទល្មើសនេសាទសប្តាហ៍ថ្ងៃនេះគេឃើញកើតមាននៅចំណុចអូតាឡាស់ក្នុងស្រុកថាឡាបរិវត្តនៅចំណុចខាងលើថ្មដាតាមជួរបឹងយ៉កនៅជាប់ព្រំប្រទល់ឃុំស្ដៅនិងនៅចំណុចជួរអ្នកតាខាងក្រោមទំនប់វារីអគ្គិសនីសេសានក្រំ2ស្ថិតនៅក្នុងឃុំភ្លុកស្រុកសេសានខេត្តស្ទឹងត្រែងតាមការរៀបរាប់របស់ប្រជាពលរដ្ឋនៅភូមិឃុំខាងលើពួកគាត់បានលើកឡើងនៅក្នុងវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់ក្រុមប្រឹក្សាខេត្តអាណត្តិទី2ឆ្នាំ2017កាលពីពេលថ្មីៗនេះនៅទល់មុខនឹងសាលាខេត្តស្ទឹងត្រែងពលរដ្ឋបានធ្វើការសំណពរដល់អភិបាលខេត្តស្ទឹងត្រែងសូមឲ្យជួយដោះស្រាយពីបញ្ហាកើតមានអំពីបទល្មើសនេសាទនៅឃុំអូស្វាយក្នុងស្រុកថ្លាបរិវត្តនឹងតាមឃុំស្រុកផ្សេងៗទៀតពលគឺបរិស្ថានឧទ្យាននុរៈបែងចែកគ្រប់គ្រងតំបន់រៀមសាប៉ែកខាងលើចាប់ពីកន្ទុយកោះស្ដាំជួយកោះស្ដាំជ័យចាកោះស្ដាំជ័យរហូតដល់ឃុំព្រះរំកិលជាប់ព្រំដែនឡាវលហើយរដ្ឋបាលជលផលនិងឆ្មាំទលេមិនហ៊ានចូលបង្ក្រាបបាត់ល្មើសនោះទេចាបញ្ជាក់ពីកន្ទុយកោះស្ដាំជ័យចាចាំតែកោះនេះហើយអញ្ចឹងនៅអត់ទេណានៅខេត្តស្ទឹងត្រែងចាកោះស្ទឹងជ័យរហូតដល់ឃុំព្រះរំកិលជំនាញក្នុងរឿងនេះលោកទុំនីរ៉ូនីខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានប្រាប់ការពីល្ងាចថ្ងៃ27ខែវិច្ឆិកានេះឲ្យដឹងថាចំពោះបទល្មើសនេសាទនេះលោកបានឲ្យកម្លាំងចុះស្ទើរតែរៀងរាល់ថ្ងៃដាក់បទដាក់បញ្ហាបទល្មើសនេសាទដែលកើតមាននៅចំណុចភ្នំភ្លុកលោកក៏បានឲ្យចុះទៅទប់ស្កាត់នឹងបង្ក្រាបដែរដោយប្រជានេសាទពួកគាត់បាននាំគ្នាលួចដាក់អួននឹងមងក្រឡាធំធំហើយក៏ចាប់បានជាច្រើនបើដាក់ឡានគឺពីរកັບក៏ដាក់មិនអស់ដែរចង់និយាយថាមងក្រឡាធំធំដែលពួកគាត់ចាប់បានហ្នឹងដាក់ពីរឡានធំក៏អត់អស់ដែរចាំបាននិយាយថាអ្នកនេសាទហ្នឹងគឺលក្ខណៈទ្រង់ទ្រាយធំតែម្ដងលោកបន្តទៀតថាជួយល្មើសបានមកលួចដាក់នោះគឺដាក់ចាប់យកជីដូនជីតាត្រីតែម្ដងចាគឺដាក់យកជីដូចកាត្រីតែម្ដងចាដោយមើលឃើញដូច្នេះលោកក៏មានការហ៊ូចិត្តមិនដឹងថាត្រូវនិយាយយ៉ាងម៉េចគឺគ្រាន់តែចុះទៅយ៉ាងសុខសាច់ទៅហើយចាគាត់ណាគាត់ទៅឃើញតនហ្នឹងក៏គាត់ហ៊ូចិត្តដែរចាព្រោះវាលក្ខណៈថាមិនសល់សំបីតែគេថាកូនត្រីទៅដញ្ញោះហ្នឹងក៏ត្រូវទៅជាប់មកអស់ដែរចាហើយនៅចំណុចក្រមវិរិយអគ្គិសនីសិសានក្រម2ហ្នឹងដែលឥឡូវនេះគ្រាន់តែក្រុមការងាររបស់យើងបានដឹកនាំកម្លាំងបញ្ឆេះសម្លេងម៉ូតូឡាននិងកណូតនោះគឺបានដឹងទៅដល់បាត់ល្មើសទាំងនោះតែម្ដងអញ្ចឹងមានន័យថាគេមានរណុកក្នុងចាអញ្ចឹងគ្រាន់តែគាត់មិនទាន់បានចេញទៅដល់កន្លែងហ្នឹងបញ្ឆេះគាត់ទៅបញ្ឆេះបញ្ឆេះម៉ូតូឡានគេរៀបគម្រោងទៅសាឡើងទុកអស់និងមិនស្អាតចាចាហើយសូមបញ្ជាក់ផងដែរថាលោកក៏បានបញ្ជាក់ណាបើសិនជាចង់ចុះទៅបង្ក្រាបនោះតើតែបន្លំធ្វើជាអ្នកនេសាទនិងជីកទូកទៅរិចអញ្ចឹងហើយបានថាការបង្ក្រាបបទល្មើសនេសាទនោះគឺដូរឆ្មានិងកណ្ដុរហើយបទល្មើសនេសាទនៅចំណុចធម្មតាមានការរីកដឹងថាឥឡូវនេះលោកកំពុងតែឲ្យខាងសហគមន៍គេតាមដានឲ្យច្បាស់សិន
ដើម្បីកុំឲ្យជនល្មើសដឹងខ្លួនមុនពិបាកនឹងធ្វើការបង្ក្រាបចាអូនមិនធម្មតាទេលក្ខណៈគាត់ជាមន្ត្រីជំនាញក៏គាត់ហ៊ូចិត្តនិងខ្លោចចិត្តដែរតើបានទៅដល់ហងរត់បាត់សមោអស់រៀបការស្អាតចាធម្មតាទេគេបើសិនជាឈ្មោះមិនមានរណុកក្នុងមិនមានការបងកញ្ចប់ណាមួយតើឲ្យជំនាញណាម្នាក់មន្ត្រីណាម្នាក់ក៏មិនអាចដំណើរការបានសពថ្ងៃនេះដែរចាក៏ជារឿងនីមួយនីមួយតែតែមានអ្នកនៅពីក្រោយគាត់ណាមិនដឹងថាតើមន្ត្រីរូបណាដែលជាអ្នកនៅពីក្រោយចាំផ្ដល់ដំណឹងហើយចាំគេយកលៀបសក្ការៈនោះចាអញ្ចឹងចូលដល់ព័ត៌មានខាងឡានដឹកពីណាមរបស់ថាការលេងយូដែលរងការប្តឹងពីវត្តវាំងកែវមិនទាន់ដោះស្រាយផងល្បីថាក្បួនរថយន្តដឹកត្រីឧស្សាហ៍គ្រោះថ្នាក់ចរាចរណ៍ជាបន្តបន្ទាប់ករណីរថយន្តដឹកត្រីរបស់ខ្លួនបុករណាំងចែកទ្រូងផ្លូវខូចអស់ដោយសារអ្នកបើកបងងុយដេកព្រោះខំបម្រើថកែរបស់ខ្លួនឈ្មោះលេងយូដែលល្បីថាប្រើរថយន្តធំធំបកកាត់វត្តនៅក្នុងស្រុកកោះធំលោកវិរៈសេនីយ៍តូសកែពិសិដ្ឋអធិការនគរបាលក្រុងតាខ្មៅបានប្រាប់ឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 5:00 ទៀបភ្លឺថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2017ស្ថិតនៅត្រង់ចំណុចខាងមុខដេប៉ូលក់គ្រឿងសំណង់យីហោអុកចន្ទាវីលើផ្លូវជាតិលេខ 21B ក្នុងភូមិព្រែកសំរោង3សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលបង្កឡើងដោយរថយន្តមួយគ្រឿងម៉ាក Isuzu ពណ៌សស្រាកលេខភ្នំពេញ 3B7598 បើកបរដោយឈ្មោះដាភេទប្រុសអាយុ35ឆ្នាំរងរបួសស្រាលខណៈពេលបើកបរក្នុងទិសដៅពីជើងទៅត្បូងលុះដល់កន្លែងកើតហេតុខាងលើអ្នកបើកបររូបនេះបានងុយដេកក៏បានរេចង្កូតមកខាងឆ្វេងដៃទៅបុកខឿនពុះចែកទ្រូងផ្លូវតែម្ដងបណ្ដាលឲ្យរថយន្តខូចខាតយ៉ាងធ្ងន់ធ្ងរនិងខូចខឿនពុះចែកទ្រូងផ្លូវចំនួន7ផ្ទាំងប្រវែង14ម៉ែត្រសាកសីនៅក្បែរកន្លែងកើតហេតុបានប្រាប់ថានៅវេលាកើតហេតុគេឃើញរថយន្តខាងលើបើកបរក្នុងល្បឿនលឿនហើយក៏បានរេចង្កូតទៅបុកទ្រូងផ្លូវលាន់ឬសូក្រាំងហើយបណ្ដាលឲ្យដាច់កង់មុខតែម្ដងក្រោយការហេតុអ្នកបើកបរក៏បានចុះរត់គេចខ្លួនហើយបង្កឲ្យមានការកកស្ទះចរាចរណ៍រហូតដល់ម៉ោងប្រមាណ7:08 ព្រឹកទើបឃើញមន្ត្រីនគរបាលចរាចរណ៍ចុះមកពិនិត្យវាស់វែងហើយអស់រថយន្តចេញយកទៅទុកនៅវេលាម៉ោង11ថ្ងៃត្រង់រថយន្តដឹកត្រីដែលបង្កគ្រោះថ្នាក់នេះជាកម្មសិទ្ធិរបស់លោកលេងយូថាការត្រីនាំចូលពីប្រទេសវៀតណាមដែលក្នុងមួយថ្ងៃមួយថ្ងៃដឹករាប់សិបឡានមិនថាយប់មិនថាថ្ងៃហើយថែមទាំងបើកលឿនលឿននិងហូរទឹកតាមថ្នល់ចាស់ក្លិនស្អុយឆ្អាតពិបាកទ្រាំណាស់និងធ្លាប់មានបង្កគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យមនុស្សស្លាប់និងរបួសជាហោហែបួនរថយន្តដឹកជញ្ជូនត្រីរបស់ថាការលេងយូសប្តាហ៍ថ្ងៃនេះកំពុងធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋនិងកំពុងបំផ្លិចបំផ្លាញផ្លូវសាធារណៈនិងវត្តអារាមស្ថិតក្នុងភូមិព្រែកស្បូវឃុំសំពៅពូនស្រុកកោះធំខេត្តកណ្ដាលដែលនៅជាប់ព្រំដែនកម្ពុជាវៀតណាមដោយមានផលការប៉ះពាល់កាន់តែធ្ងន់ទៅទៅគណៈកម្មាធិការអាចារ្យវត្តនិងប្រជាពលរដ្ឋប្រមាណជាង200នាក់បានផ្តិតមេដៃសូមឲ្យអាជ្ញាធរស្រុកកោះធំជួយទប់ស្កាត់កុំឲ្យក្រុមហ៊ុនដឹកជញ្ជូនត្រីរបស់លោកលេងយូឆ្លងកាត់មុខព្រះវិហារដែលបង្កឲ្យមានការប៉ះពាល់ដល់ទីអារាមដែលជាទីគោរពសក្ការៈរបស់ពុទ្ធបរិស័ទតួជាព្រះចៅអធិការវត្តវាំងកែវព្រែកស្បូវគណៈកម្មាធិការអាចារ្យនិងប្រជាពលរដ្ឋខំប្រឹងតវ៉ាទៅអាជ្ញាធរយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះមិនមានដំណោះស្រាយឡើយគឺលោកលេងយូនៅតែបន្តដឹកកាត់វត្តធ្វើឲ្យប្រេះស្រុតខឿនព្រះវិហារថែមទៀតផងទីអារាមជាកន្លែងស្ងប់ស្ងាត់សម្រាប់ពុទ្ធបរិស័ទចូលមកធ្វើបុណ្យទានតែនៅពេលខ្លាយទៅជាផ្លូវដឹកជញ្ជូនត្រីរស់ឬសត្វមានជីវិតផ្សេងៗឆ្លងកាត់ពិសេសដឹកកាត់មុខព្រះវិហារទៀតតើវាទៅជាកន្លែងអ្វីវិញ
លោកថាកែត្រីលេងយូតែងតែប្រើប្រាស់រថយន្តយីដុបសម្រាប់ដឹកត្រីទាំងថ្ងៃទាំងយប់មិនក្រោមពី25ទៅ30រថយន្តនោះទេហើយបានបំផ្លាញផ្លូវស្ទើរទាំងស្រុងធ្វើឲ្យប្រជាពលរដ្ឋនិងសិស្សសាលាពិបាកធ្វើដំណើរឆ្លងកាត់យ៉ាងខ្លាំងករណីនេះលោកអេងមកអភិបាលស្រុកកោះធំធ្លាប់អះអាងថាលោកធ្លាប់បានដោះស្រាយនិងបញ្ជាឲ្យក្បួនរថយន្តនេះប្រើផ្លូវផ្សេងគឺមិនត្រូវដឹកកាត់មុខព្រះវិហារទៀតប៉ុន្តែប្រសិនបើលោកលេងយូរនៅតែបន្តដឹកកាត់មុខព្រះវិហារនោះលោកនឹងមានវិធានការទោះជាមានការព្រមានពីអាជ្ញាធរយ៉ាងណាក៏ដោយថាការត្រីជាជនជាតិវៀតណាមរូបនេះនៅតែបន្តដឹកត្រីនិងសត្វមានជីវិតកាត់វត្តដដែលរហូតធ្វើឲ្យបារមីក្តៅក្រហាយជាពិសេសត្រូវបណ្ដាសារបស់ពុទ្ធបរិស័ទវត្តវាំងកៅព្រែកស្បូវទៅក្បួនរថយន្តដឹកត្រីតែងតែជួបគ្រោះថ្នាក់មិនស្វាងនិងបង្កការរំខានដល់អាជ្ញាធរមូលដ្ឋានចេញមកការពារទាំងក្តីអាម៉ាស់ចា៎ឃើញថារថយន្តរបស់លោកដឹកត្រីរបស់លោកលេងយូរហ្នឹងគឺគាត់បើកកាត់វត្តធ្វើឲ្យខូចផ្លូវវត្តហើយនឹងបង្កគ្រោះថ្នាក់ដល់ចា៎ជាជនរឿងហ្នឹងជាមួយផ្នែកតែវិញនាងខ្ញុំចាប់អារម្មណ៍គឺដឹងអីកញ្ញាឃើញណាចាគ្រឿងត្រីរ៉ស់ដឹកពីវៀតណាមចាចាដល់អញ្ចឹងទៅដឹងថាភ្នាក់ព្រឹកថាអញ្ចឹងត្រីរ៉ស់ដែលលក់នៅលើទីផ្សារយើងសត្វតាគឺអញ្ចឹងមកពីវៀតណាមចាព្រោះសត្វឡានធំធំខ្លះធំឲ្យដឹកមកពីវៀតណាមធម្មតាថ្ងៃទាំងយប់ទៀតចាចាអញ្ចឹងបានន័យថាយើងរងថ្ងៃមិនតូចតូចនឹងត្រីសែនទេចាតាមយល់តែមកពីវៀតណាមហីតែតែមកពីវៀតណាមគេប្រើចំណីទីមីចាំវាឆាប់ធំធាត់ចាហើយប៉ះពាល់ដល់សុខភាពខ្លាំងមែនតើចាអញ្ចឹងសង្ឃឹមថារឿងនេះបាច់ខ្ចប់ខ្ចាយបែបនេះហើយតែមិនដឹងថាអាជ្ញាធរគាត់បានដឹងទេថាលោកលេងយូបានដឹកត្រីមានច្បាប់អនុញ្ញាតត្រឹមត្រូវអត់យកមកពីវៀតណាមហើយមានត្រួតពិនិត្យទៅលើត្រីនឹងអត់តើវាមានដាក់នៅសារធាតុផ្សំណាគីមីណាឬក៏ចាជាតិអីណាធ្វើប៉ះពាល់ដល់សុខភាពអត់ទេថាយើងលោកអភិបាលស្រុកកោះធំហ្នឹងក៏គាត់ធ្លាប់បានចាត់វិធានការដោះស្រាយរួចតាមសុខភាពនេះចាប៉ុន្តែគាត់ថាលោកលេងយូរហ្នឹងមិនដឹងថាគាត់មានខ្នងឬអីក៏យ៉ាងណាទេនៅតែបន្តធ្វើរឿងនឹងដដែលដែរអញ្ចឹងចាអញ្ចឹងបានន័យថាប្រសិទ្ធភាពនៃការចាត់ចំណាត់ការគឺអត់មានប្រសិទ្ធភាពលោកអេងមកចាតែគាត់ត្រូវជាអីណាគាត់ជាអភិបាលស្រុកចាអញ្ចឹងមែនគាត់ជាអភិបាលស្រុកហើយត្រូវលោកលេងយូរអត់ខ្លាចទេចានៅតែកើនជាមួយនឹងការណែនាំរបស់គាត់ចាអញ្ចឹងថាតើមានមន្ត្រីធំរូបណាទៀតដែលហ៊ានចាត់វិធានការទៅលើលេងយូរនេះចា